ាស់រសជាតិថ្មី Fuze Tea ក្លិនឈ្ងុយលាយបញ្ចូលគ្នានៃតែក្រូចឆ្មារនិងស្លឹកគ្រៃផ្សំពីក្រូចឆ្មារនិងស្លឹកគ្រៃជាមួយវីតាមីន C Fuze Tea តែក្រូចឆ្មារស្លឹកគ្រៃរសជាតិឆ្ងាញ់និងស្មានមិនដល់